สุดท้ายเราเนียงลงปริมาณตีมันได้ในเป็นช่วงมือหานจูเราเนี่ยปีระเบียบเป็นโจกรรมที่มือโจในเรือไอเอครบจำนวนแต่ในเป็นช่วงเป็นโจในเรือไอเอประมูลจุดใบจุดมวยบางเป็นโจนี่คือจีโกลสโตร์โต้มวยหรือว่าดีโลเปอร์ได้เมียนกรรมที่เราเอาชิชนะในของนุ๊กได้ยังอาจตียกจำนวน App Store ห่างหรือว่า Apple บานvà đam mê bên trong một chỗ nhưng cho tất cả browser Safariต่อมาลูกเนี่ยวิดเป็นเจ้าเว็บไซต์นี้ต่อมาจะเลือกปี Build Custom Profile แล้วจะ Install ម្ដងទៀតម្ដងនេះចុចលើពី Install Mojo ហើយចុច Install បន្តមកចុច Install ម្ដងទៀតចុច Next Install ហើយ Install បន្តមកចុច Done ត្រឡប់មក Home Screen នេះលោកអ្នកនឹងឃើញកម្មវិធី Mojo មួយបើកម្មវិធី Mojo វាមានរបៀបនៃប្រើ Mojoបើជាលើកដំបូងគឺចេញបែបនេះយើងអូស scroll មកមុខរហូតចុចពី Get Start បន្តមកចេញបែបនេះនៅខាងនេះវាមាន Home មាន Search មាន Package មាន History អញ្ចឹងបើយើងចុចនៅកន្លែង Home បាទដើម្បីយើង add វាមាន App Store វាមាន Airso មានអីជាច្រើនអញ្ចឹងបើសិនបងប្អូនចង់ add កម្មវិធីណាមួយចូលទៅក្នុងមួយចូលបងប្អូនចុចនៅក្នុង Home នេះឧទាហរណ៍ថាយើងចូលមក More Package Source អញ្ចឹងយើងចូលមកកន្លែងនេះយើងចង់ add អីមួយចូលទៅក្នុងមួយចូលយើងចុចខាងមុខនេះចុចចំកម្មវិធីនឹងទៅអូខេរងចាំបន្តិចហើយវានឹងលោតចូលមកកន្លែងនេះដោយសារតែវាអត់ទាន់ចេញ logo ឲ្យបាននៅខាងលើពណ៌ក្រហមនេះបាទយើងចុចទៅវាមានកម្មវិធីច្រើនក្នុងនឹងទៀតអញ្ចឹងយើងអាចចូលទៅ install កម្មវិធីនៅក្នុងនឹងបានវាមានច្រើនបាទបើយើងចូលមកកន្លែង package នេះអានេះគឺជា store ជាកម្មវិធីដែលយើងបានបញ្ចូលហើយតោះមកបើយើងចុចនៅ history ខាងនេះគឺជាកន្លែងដែលយើងធ្លាប់បានបញ្ចូលកម្មវិធីអីខ្លះជាមួយនឹងកម្មវិធីនឹងឥឡូវខ្ញុំបញ្ចូលកម្មវិធីឥឡូវបើយើងចង់បញ្ចូលកម្មវិធី Airso ចុចចំ Airso ចុច Install បាទវាមានកម្មវិធីជាច្រើនក៏តែសម្រាប់ iOS ចុងក្រោយកម្មវិធីខ្លះក៏យើងអាចបញ្ចូលបានកម្មវិធីខ្លះក៏យើងមិនអាចបញ្ចូលបានទេបាទជា Airso ដែលយើងបញ្ចូលបាញ់បាទអរគុណសម្រាប់ការទស្សនា